ជួលតាក់ស៊ីជាជិះជាលៀបជាលៀប public ណាហើយនេះគេឈប់ឲ្យបាត់ជើងម្ដងនេះឡាវីតាណែដាក់វាចុះក្រោមកជាន់សកត់វាណងអេអានេះខ្សែនេះខ្ជិលបាំងLove.
េមិនបាច់ដាស់ទេដល់ដល់សិនបើព្រមបងខោពីពេញទៅដល់ពីសិនបើអត់មានឡានមកចតវ៉ៃណាតើចេញមកយកមិនមកចាស់ចាស់ចាស់ស្រែអំបលស្រុកស្រែអំបលឃុំបងឃាវស្រុកស្រែអំបលញ៉ៅបងទៅទុកតាក់សិនធំរជាជុគ្រឿអីស្អាតផលិតញ៉ាំស្លាផលិតណាស់ខ្ញុំជុគផលិតហើយនឹងឆាមួយមុខអត់ទេត្រីហ៎ណាស់ខ្ញុំឆាអីគេនោះឆាសាច់ណាស់សួរតែឆាខ្លួននិយាយឆាគ្រឿងមួយមុខសម្រាប់ជុគផលិតមកបងតែកតុកតាំងសិនហើយមកហូបញ៉ាំបាយពលនឹងតាមណាពលនឹងទឹកទៅហៅណាមានសឡមកជូរផលិតតិចតិចទេបាទណាត្រីអត់យកបាយឡើយបាយយកទៀតឯងព្រោះអូនយកញ៉ាំប៉ណ្ណឹងប៉ណ្ណឹងបាយប៉ណ្ណឹងគ្រប់គ្រាន់ណាអូនអត់យកបាយបាទណាយកអូនចាំបានបាយដែរចាំបានទឹកណាយកនេះទៅបាទណាអាហើយសាច់គោឆាសាច់គោឆាជាមួយនឹងសណ្តែកគួរបាទណានេះតិចតិចទេហើយស្រាប់ព្រីបាទណាញ៉ាំតអសូតរហូតឡើងគេហត់ចោលហើយជូរញ៉ាំព្រោះសឡសិនបាទមិនពុនមកត្រោះឆ្ងាញ់គួរសម
ដូរក្អីហ្នឹងក្អីក្បាលក្បាយហ្នឹងបានញ៉ាំតិចទៀតអញ្ញាំយកបាយតែម្ដុំវិញមានសឡាម៉ែឆាគ្រឿងឆាគ្រឿងឆ្ងាញ់ចង់ទេបងមកខាងមកចង់ឆ្ងាញ់ពេកបាទមកច្បាស់ណាស់សាក់ភ័យម្ដងនឹងសាក់ភ័យសត្វដែលអំបាច់ទៅលក់អីទាំងអស់ Enter វិញចាំទីប្រឡាក់ឡោះណាហើយវាក្រៀមតិចទៅមិនអីទេនេះហៅអំបិលបុកមកណាអំបិលបុកនាំទៅអាំងទូសោះមកពេលណាក៏ដាស់សាហាវមកអត់ទៅទេគេមកមកមកយកចាក់នេះឲ្យផងចង់នេះតដាលគេអូនអត់ទេអានេះបងអត់តដាលណាបងអត់មានចាក់ផងអឺវាលាយើងមានចាក់តិចទេវាលាអូខេខ្ញុំចាក់មកណាអត់ដាក់ទេតដាលយើងចាក់ចោលបាទហើយអូនជួយហាននំចុកឲ្យមកចានចាំចាំណែចាចាមកចូលសាឡាអស់ហ្នឹងណាជួចាក់ចាក់ទៅចងក្បិនយ៉ាទឹកវាមកទឹកហ្នឹងអត់ទឹកចង់យកផឹកយកយកណាវាបាត់ទៅយកចាក់សៅឡានខំវិញកាត់ឡើងខ្ញុំទៅផឹកនៅក្នុងឡានវិញចុះហូបខ្លាញ់ណាស់ណាសាប់ធ្វើខ្លួនសាប់ហើយទៅទៅពឹងដាក់ដំណើរផងអឺដល់នំបចុកដល់ហើយញ៉ាំណែហាមកច្រើនទៀតអីញ៉ាំសិនទៅញ៉ាំសិនទៅមកដល់ចង់ញ៉ាំប្រហែលញ៉ាំជូរគ្រឿងសាច់គោចង់ញ៉ាំជូរគ្រឿងសាច់គោទៅបួនណាហើយហើយអូនមកទៅបាយមកចានទៀតមកបងញ៉ាំចានងាយនឹងមិនញ៉ាំទេទោះរកទៅបាយមួយចានទៀតមកឆ្ងាញ់ណាស់នំចុកឆ្ងាញ់ណាស់ហ្នឹងតើឡើងតាំងសាក់ទៅ
ចង់អត់ចង់ទេបងមើលតែមើលសិនមើលតែមើលសិនបើគេទៅចោលហ្នឹងបងសុំមើលមហូបទូគឿងទូគ្រឿងសាច់គោណាណាអូនណាណាណាអូដល់សុំអាចារ្យហើយនឹងបាយមិនអាចារ្យមិនណាខ្ញុំនៅអង្គុយនៅកន្លែងនោះដល់កន្លែងខ្ញុំអង្គុយណាបាទឡានគេទៅចោលទេគឺហើយជួយដាក់ម្ទេសបន្តិចនឹងចិត្តបាយអូនណាទេនេះអូដល់តតកូនស្មាហើយថែមញ៉ាំឲ្យឆ្អែតញ៉ាំស្ទើរហូបបន្តិចអីបន្តិចជួយគ្រូសាច់គោតាមហ្នឹងទឹកអកូនអត់អស់លុយគេទាំងអស់ណាលោកសាក់មកជួគ្រឿងម្ដងណាចេះស្លោបកកាយស្លោខ្លាញ់តែសាច់គោវាសាច់វាមិនសូវល្អណាដូចមានអីចាញ់ណាចូលចាញ់អស់មហូបអានេះអត់ខាងនេះខាងនេះគុំមកដល់ហើយយើងអន់ជាងគេឡានក៏គេចិត្តចេញហើយមហូបគឺបាយមួយចានមហូបមួយមុខ10000នេះ10000 20000បាទណា20000ហើយទៅពេលដល់នេះគេគិតអញ្ចឹងយ៉ាងម៉េច30000ថា30000ចាអត់ប៉ុន្តែយើងអស់តែ30000 7000នេះគេគិត30000ដូចគ្នាណា37000ហ្នឹងហើយអត់យកបាយក៏គិតដូចគ្នាហ៎មានន័យថាយើងមិនបាច់យកបាយ2ចានមកណាតាមទៅត្រូវដកលុយឲ្យគេណាអត់ទេអត់យកបាយគិតដូចគ្នាបាយនេះយើងកោតឯបាទណាតែមិនអីទេមកហៅមកនេះយើងអាចញ៉ាំ4នាក់បានយើងហៅបាយ2ចានទៀតញ៉ាំ4នាក់បានអត់អីទេព្រោះអីយើងចង់ភ្លក់ម្ហូបច្រើនណាស់សង្ខេបអស់ចិត្ត10ដុល្លារតែឆ្ងាញ់តោះយើងទៅវិញចាក់ទឹកឲ្យបងតិចទឹកចាក់ខ្លួនឯងផឹកអត់ទៅត្រជាក់អីដល់ណាចាក់ឲ្យត្រជាក់ហ្មងខ្ញុំសាមចាក់ភ្លាមត្រជាក់ស្មើនឹងហ៎អាចាក់កន្លះម៉ោងអាចាក់ខ្លួនឯងហ៎តោះឡើងឡានអាយសល់អ្នកផ្សេងដែលយើងសល់តែយើងទីញ៉ាំណាបងណាឡានមិនចាំតែពីរអ្នកញ៉ាំទេ
ៀនស្រែអំបិល
2ថតអត់តាន់ណាព្រោះអីឃើញស្មានហើយដកធម្មតាចេញដកទេលហូតចេញគួរបាត់សុំមានឡើងខ្ញុំសូវចាំគោអមនឹងពោតពោតនៅជាអត់ត្រូវនេះមកពោតទៀតហ่ะតាមតោះចាំអមមានជួយអីក៏បានសុំតាមធម្មជាតិអត់ទេលាក់ទៅបាំងលាក់ទៅលើសំណាបលាក់ទៅត្រូវសើសំណាបលើស្រែតតាមមើលប៉ុន្តែសំណេះគេអត់ដាំស្អាតមានប្រហែលស្មាយទៅតាមទៅទៅដៃណាដៃអត់ល្អដាំទៅអត់ស្ងាត់rồi tăng hoa rồi tăng ngọt chiều đạo chị chưa nên bật mẹ tu thiê tới chầm chạp rồi đó ជាតិកម្មជាសរុបជាតិកម្មនេះជាតិជាតិកម្មបាទតិចរជាតិកម្មតិចជាតិកម្មមួយទៀតបាទណាទៅដូចនេះ
ខោសត្វតាស្ទៀតកាប chăm chia cảm mà
ថតហើយបងមានបងណាទៅបងតើបងចាំមកបងចាំអាយុវ៉ាលីបងអញណាបាទមកដល់កោះស្ដេចហើយហើយមកដល់ផែកកោះណាមកនោះតោះបាទតាមព័ន្ធបាទចំនួនមុនតែកោះស្ដេចគេដាក់ត្រឹមហ្នឹងយើងទៅឆ្លងទូកទេបងទៅដល់កោះស្ដេចគេអត់តានជារីកចម្រើនខ្លាំងណាស់ទេបងឡានចូលអត់តានបងតាមឡាននៅក្នុងនោះហើយណាយកទៅយ៉ាងម៉េចណាស់យកមកគាត់យកមកគាត់ម្នាក់ទៅយកមកខ្លួនខ្ញុំណាស់ណាស់យកបានអញ្ញាអ្នកតាក់មួយចុះលើឡានអ្នកតាក់មួយបងកណ្ដាលមកនេះគេជួយអូគេជួយដឹកមកសម្រាប់ខ្លួនណាណែអូននេះដឹកម៉ូតូមកមិញបាទបាទបាទនេះនេះមកហូបយើងហ្នឹងអត់យកចុះមកមិញបិទចោលហ្នឹងណាប៉ុន្តែគេពួររីកចម្រើនបដាបដាអឺជីទូកខ្នាតតូច3នាក់នេះបាទអានេះតសើមងាយស្ងួតទេជើងមួយនេះអា
ខោសាលគេតាក់មួយបងចេះមក3នាក់ตัวนี้ถูกเกสุไทยน่าจะออสเตอร์ตองวิ่งอะไรเด้อเสร็จแล้วตู้ดักมาเลย
បាទណាស់ណៃចាស់ណៃនេះក៏ទូថ្លៃដែរលោកតាខែ2 ខែ30 35ណាស់ក៏ទេសនាមួយណាស់អមនេះហ្នឹងហ៎អត់ឲ្យឡានមើលសិនក៏បានឆ្នេរផងណាតែឆ្នេរតែឡៃសតឡៃមកទឹកមកជាយើងនៅនឹងហើយឆ្នេរចាប់យកជិះទូកនេះដើរលេងនៅសុំតាហើយនេះជិះទូកមកជិះមកនេះមកកាត់មកអូនឯងអ្នកអូននៅមុខអូនឯងនេះដែរសុំទូកបាទចូលមកសិនតាបាទបាទប្រាប់ពីចាំយកលើកបាននេះខ្លាចចូលមើលទៅណាណាបើអត់ស្រាញ់ចាំតរលៃចិត្តស្ងាត់ស្អីណាបើអត់ស្រាញ់ទៅកន្លែងនេះមកចាំមានតម្រូវឆ្លៃឆ្នេរដល់ទៅកន្លែងឯសោះអឺកន្លែងសោះមានឆ្នេរឆ្ងាយហ៎មានបាទណាពីទីតាឡងអូ let you pass អូមានអូអូជិះមកព្រះមន្តាននឹងជាង100ណាណាក៏អត់មានជិះណាស់ជាក្រៅថាមកមានជំនឿទេនេះណាអវិជនអត់ស្អាតទេកន្លែងនេះគេខំមិនអត់ល្អទេមានទេតែគេចិត្តភូមិពេកចិត្តភូមិពេកអានេះជាង100មកយកណាជា200អូអាកន្លែងឆ្នេរណាតែ35ណាបាទ35នោះ35 40ណាណាអូខេតើលើតែ35ណាតើមកអស់ចាស់ហ្នឹងតែខ້ອຍអស់ទៅខ້ອຍអស់ហ្នឹងណាអីហ៎អូអីបាទឡប់ចាក់យើងណាយើងវាឡាចាក់អស់100ជាងបាទណាធ្ងន់មកដល់យុនយុនទីវិញហើយមកទៅខាប់ប៉ះតាន់ណាអត់ទេអត់ទេតែគាត់ទៅអត់គាត់ទៅគាត់ទៅគាត់ទៅ
ានបានកាមេរ៉ាឡើងនេះយកមកតើអាការទេកន្លែងហ្នឹងមកតឹកកអាចង់ទៅនៅកន្លែងភូមិហ្មងកន្លែងអូនឡើងនោះហើយយើងដើរយើងជិះផាសអាប់មកមុខឆ្នេរអូខេទៅកន្លែងទៅកន្លែងដំបងវិញអូនណាទៅកន្លែងដំបងវិញទៅណាកន្លែងនេះអាកាសមុខទៅអាកាសណាអត់មិនឆ្នេរទេអានោះគេមិនហៅឆ្នេរទេអញ្ចឹងសោះថ្មអីឡាអាវិជននោះគេរិះគន់ច្រើនណាថ្លៃហើយយឺតវិយូតអ្នកអ្នកកន្លែងនោះចែនោះចាំម៉ោងឈៀងហ្នឹងចាំថ្ងៃបានហ្នឹងហើយហើយមកឈៀងបោះអញ្ចឹងអត់តាមអ្នកបងហើយកន្លែងអាជនទៅវិញទៅមកអត់អ្នក10ដុល្លារអស់សួរលេបងនេះទៅមើលមកមើលអត់អ្នក5មីលហើយលឿនទៀតចាំដល់បានហើយហ្នឹងហើយគេរិះគន់ច្រើនពេកហើយចែនោះចាំម៉ោងឈៀងឯងបានឃើញទៅហ្នឹងហើយហើយសត្វ200 170 100ឯណាណៃចង់កក់អាហ្នឹងទៅដបងតែគេនិយាយគាត់យ៉ាងទេពួកកន្លែងនេះមិនមកខ្លាមែនតែនទេវាចង់ស្គាល់កោះចង់ទៅមួយទឹកជីកទៅជីកផាសអាប់ទៅកន្លែងឆ្នេរគេទៅអាយ៉ាងហើយទៅគាត់ដេញមកយប់ទៅហុំមើលកន្លែងទៅ
ងនិយាយអាមួយហ្នឹងហ៎ដំបងនិយាយអាណាដំបងគាត់ដេញគេអូនដេញថាផ្ទះគូគាត់អាមួយហ្នឹងហ៎អាដំបងអាហើយនេះសម្រាប់ក្រិចហ្នឹងហ៎ឃើញសម្រាប់ឬអស់អារម្មណ៍នេះខាងចុងខាងអត់មានសម្រាប់ឃើញសម្រាប់ហ្នឹងណាអឺអានេះសម្រាប់ហ៎ពេលវាទឹកឡើងហ៎ពេលទឹកឡើងវាផ្ទះលើលោយើងគេចោលតែផ្ទះនេះអត់មានទេបាទបាទបានណាកុំអោយកន្លែងណាកុំអោយឃើញសម្រាប់ដាក់ណាស់ចាស់គាត់ទេនេះអឺបើសិនជាមើលទៅខាងនោះអាផ្ទះថាមើលទៅខាងនោះហ្នឹងមើលទៅខាងនោះកុំអោយឃើញសម្រាប់ព្រោះមកកន្លែងស្អាតនេះសុទ្ធតែសម្រាប់យ៉ាខែមួយក៏បានខែពីរបានមានខែមួយហងនេះខែ3នេះមកបន្ទប់70អាពួកទុំអីហុកចេចចោលអើបាទឃើញអញ្ចឹងយើងលើកផ្ទះសំណាក់មកមានសញ្ញាចោលបាទខ្ិចពេកវិញនេះលើកកោះថាស្អាតហើយបាទយីអញ្ចឹងស្ដាយនេះទៅពេលទឹកទឹកចូលវាឡើងបាទខាងនោះមើលឃើញទេខាងនោះមើលឃើញសម្រាប់ដែរខាងនេះអត់ទេនេះ30ទេយើងអាចចេញទៅក្រាក់ខាងនោះបានណាបានអើហ្នឹងនេះហ្នឹងណាវាអត់មានសម្រាប់នេះស្អាតណាស់យើងដេកទៀតអូអានេះអត់មានសិទ្ធិជាណាមានសិទ្ធិជា30នេះហើយចុះឆ្នេរមុខទឹកអីនៅណាតុកក្រួយតុកក្រួយកោះជីជីផាសអាប់ដលេហ្នឹងអូខេហើយកន្លែងនេះជារបៀបយើងដែលរស់នៅមើលប្រជាជនហ្នឹងហើយក៏មិនកក្រិចដែរស្អាតដល់ណាខាងនេះខាងនេះមើលឃើញស្អាតមួយដែរយើងចេញមកខាងនោះមានកន្លែងអង្គុយទៅណាអូខេលោតទៅលោតទៅបបាក់សងគាត់ព្រៀងព្រៀងទឹកទឹកមើលអត់មានសបូអីណាគេកូនអ្នកម្ចាស់ទេសនាគាត់លោកនៅបាយមុខប្រមងគឺគាត់អ្នកម្ចាស់ហើយបើយើងឥឡូវត្រូវរើគ្នាហើយអត់ឆ្ងាយមកនៅថាពេលល្ងាចហ្នឹងចុះដើរលេងមើលទីកន្លែងបាទយើងដើរខ្លួនយើងបាទទៅដល់នោះក្រោយនោះមានសួនដូងមានអីកន្លែងលេងទឹកកន្លែងអញ្ចឹងណាផឹកទឹកដូងអីបានបាទ2-3គីឡូហើយខ្ញុំអត់ដឹងប្រហែលគីឡូទេនេះបងស្គាល់កន្លែងហ្នឹងបងស្គាល់ភូមិសាស្ត្រហ្នឹងបងស្គាល់អត់អីទេប៉ុន្តែឲ្យយើងបើយើងទៅនៅអាកោះដាច់នោះម្បាក់ដើរមកណានេះយើងនៅលើនោះមកនៅកន្លែងកាត់ជើងមកបាទអូខេបានអាចគេងថែម3-4យប់ក៏មិនដឹងអត់និយាយវ៉ាន់ទៅសិនឃើញកតុបឯបងណាមានសិនតិចអឺសុំសាវឲ្យអូនសុំសាវបាទមកអូវ៉ាលីមកណាមកកន្លែងនេះស្អាតតែគេដាក់សម្រាមមកបងប្អូនមកមើលសម្រាមអ្នកស្រុកគាត់អត់សម្អាតសោះបាទនេះកន្ទប់សាមញ្ញបំផុតវា30ដុល្លារទេណាវាត្រង់ហ្មងឡប់នេះ85ឆ្នាំមុន100អីវាល្អជាងមែនតែនេះគឺប្រាប់តងតងទៅដល់ណាគឺដេកហ្នឹងហើយក្រោយដេកតំផុតតំគេហើយក្រោយដេកអាថ្លៃផុតអាថ្លៃ
អត់វាមិនដូចអូតែសុខាទេខាអូតែសុខាជាង100ទេបាទអានេះ30ដុល្លារតែតែសុខាគេក៏តែផ្សេងផ្សេងមើលអត់ឃើញចេះទេបាទភូមិអ្នកស្រុកខ្ញុំនិយាយខាងនោះឃើញសម្ញាំមែនព្រោះសម្ញាំវាដែកមកសិនតិចថ្មីជ្រើងបាទណាថ្មីជ្រើងអូតែសុខាគេកាលមុនសិនតិចថ្មីនេះចេះទេតែទេលេច្បាស់ចេញហើយមកវាអត់មានអ្នកមើលអញ្ចឹងណា